去了，就有个联系方式，十六块钱的。我不可能下次再来去的。我明天我跟你说句实话啊，阿金。ផ្លូវល្បឿនលឿនពីភ្នំពេញទៅខេត្តព្រះសីហនុបានជន់ជួរលេចហើយខណៈនេះអ្នកនាំពាក្យក្រសួងសាធារណការបានបញ្ជាក់តាមបណ្ដាញសង្គមថានៅម៉ោងជាង6ព្រឹកថ្ងៃទី18ខែកញ្ញាឆ្នាំ2024នៅចន្លោះគីឡូម៉ែត្រ K168 K169 ស្ថិតនៅភូមិ1ឃុំទំនុករលកស្រុកស្ទឹងហាវខេត្តព្រះសីហនុមានករណីទឹកហូរកាត់លើផ្លូវល្បឿនលឿនភ្នំពេញព្រះសីហនុខណៈមេឃភ្លៀងបន្តបង្អុរយ៉ាងខ្លាំងកម្លាំងនាយកដ្ឋាននគរបាលចរាចរណ៍និងសម្ដាប់ធ្នាប់សាធារណៈប្រចាំការលើផ្លូវល្បឿនលឿនបានកំពុងអន្តរាគមន៍នៅកន្លែងកើតហេតុដោយអ្នកបើកបរអាចធ្វើដំណើរបានលើគន្លងវ៉ៃជែងដោយមិនមានការកាត់ផ្ដាច់ចរាចរណ៍ឡើយប៉ុន្តែខណៈពេលនេះក្នុងរយៈពេលនៃម៉ោង10:11នេះយើងឃើញថាមានលំហូរទឹកយ៉ាងខ្លាំងហូរកាត់ផ្លូវល្បឿនលឿនដែលរថយន្តមិនអាចធ្វើចរាចរណ៍បានThank you.
មានទូកមួយជួយចម្លងដឹកអីវ៉ាន់បងប្អូនជាប្រវត្តិគាត់មានទូកមួយសម្រាប់ចម្លងបាទចម្លងប្រហែលជា15ម៉ែត្រដល់ស្ពានឡើងស្ពានបានអណ្ដែតហើយស្ពានឆ្លងបានអញ្ចឹងចម្លងទូកមកខាងបូងឆ្លងទៅហើយចាំងកើតវិញតុងជើងវិញI'm on it.